សូមថ្វាយបង្គំបរតនត្រ័យសូមថ្វាយបង្គំទេរានទេរៈគ្រប់ព្រះអង្គច្រើនពរបងប្អូនទាំងអស់គ្នាជាងក្នុងថ្ងៃនេះខ្ញុំគណនាពីនឹងលើកយកប្រធានបទមួយតកតងនឹងស្វែងយល់ពីសេចក្តីសុខទុក្ខក្នុងជីវិតនៅយើងម្នាក់ម្នាក់នឹងសិតតាមានទុក្ខរៀងរៀងខ្លួនទាំងអស់ទាំងទុក្ខផ្លូវកាយទាំងទុក្ខផ្លូវចិត្តហើយម្នាក់ម្នាក់សិតតាចង់បានសុខគ្រប់គ្នាទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកទូចទាំងអ្នកធំទាំងអ្នកធ្វើល្អទាំងអ្នកធ្វើមិនល្អសិតតាអ្នកចង់បានសុខខ្ញុំថាពេលចង់ឲ្យបងប្អូនអញ្ជើញមកពីខាងណាជួយខមមិនប្រាប់គ្នាផងថានៅខេត្តណានៅប្រទេសណាអីចឹងទៅដើម្បីបានណាដឹងទាំងអស់គ្នាចឹងក្នុងថ្ងៃនេះខ្ញុំគណនាថាពេលនឹងលើកយកតែយើងម្នាក់ម្នាក់សិតតែប្រាថ្នាចង់បានសុខរៀងរៀងខ្លួនហើយវិធីសាស្ត្រដើម្បីរកសេចក្តីសុខហ្នឹងក៏ផ្សេងផ្សេងគ្នាចឹងដែរនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងអំពីសេចក្តីសុខរបស់អ្នកគ្រប់គ្រងផ្ទះហ្នឹងមាន4សុខ1សុខព្រោះមានទ្រព្យលោកហៅថាអដ្ឋិសុខមានមុខរបរមានចំណេះចំណាញមានសមត្ថភាពអាចរកលុយចំខ្លួនបានអានឹងទើបអាចមានសេចក្តីសុខទៅបានបើមិនមានចំណេះចំណាញសមត្ថភាពសម្រាប់ចំជីវិតទេអានឹងរស់នៅបានសុខទេអានឹងទី1ទី2លោកឲ្យចេះប្រើទ្រព្យនឹងឲ្យធំទៅលុយដែលបានរកមកនឹងកុំឲ្យយកទៅក្នុងផ្លូវខុសឧទាហរណ៍ថាទៅលេងល្បែងទៅចាប់ប្រពន្ធកូនគេអីចឹងទៅអាហ្នឹងទ្រព្យដែលរកបានមកហ្នឹងវាទៅជាមានទុកទោសមកដល់ខ្លួនឯងនិងក្រុមគ្រួសារទៅវិញជំរាបជូនបងប្អូនដែរបើបងប្អូននៅណាជួយមេសសេជប្រាប់គ្នាទៅថានៅស្រុកនេះស្រុកនោះដើម្បីបានដឹងថាអាចឮដល់ណាឃើញដល់ណាចឹងចឹងខ្ញុំប្រាប់ថាពីត្រឡប់ទាញត្រឡប់បន្តិចមកវិញថាសេចក្តីសុខដោយសន្មតហ្នឹងយើងអាចនិយាយពីស្រាលទៅសិននៅក្នុងសេចក្តីសុខរបស់ក្រហមអ្នកគ្រប់គ្រងផ្ទះក្នុងជីវិតរបស់យើងហ្នឹងទី1ឲ្យមានទ្រព្យសម្បត្តិសម្រាប់ចិញ្ចឹមជីវិតគ្រប់គ្រាន់លុយកាក់ផ្ទះសម្បែងបាយទឹកនំចំណីនឹងគ្រប់គ្រាន់លោកហៅថាអដ្ឋិសុខប្រែថាសុខព្រោះមានទ្រព្យហើយទី2ដើម្បីឲ្យបានសុខដែរអ្នកខ្លះយកទ្រព្យមកប្រើក្នុងផ្លូវខុសឧទាហរណ៍ថាទៅផឹកស៊ីស្រីញីដល់មានលុយចេះតែបែកឆ្វេងយកប្រពន្ធពីរប្រពន្ធបីឬក៏លេងល្បែងប៉ោឡាយចឹងទៅអានឹងវានៅវាទៅជានាំឲ្យកើតទុក្ខចឹងបានទី2សុខទី2ព្រះអង្គឲ្យយើងចេះប្រើទ្រព្យនឹងឲ្យបានត្រឹមត្រូវសម្រាប់ចំគ្រួសារសម្រាប់ធ្វើ investment បន្តទៅទៀតសម្រាប់ saving ហើយសម្រាប់ចែកទានការប្រើប្រាស់ទ្រព្យនឹងហើយមកចំណុចទៀតនោះកុំឲ្យជាពាក់លុយគេឥឡូវហៅថាអាអ្នកណាក់សុកមានបងប្អូនយើងខ្លះដែរថាមកជួបអាត្មានឹងកើតទុកណាសួរថាកើតទុករឿងអីទៅជាពាក់លុយគេអាត្មាថាអាត្មាជួយបាននេះរឿងកើតទុកព្រួយពាក់លុយគេទៅញោមរលុយសងគេទៅអានោះមិនបានឬស្ដាប់ធម៌ឲ្យបាត់ទុករឿងជាពាក់លុយគេហ្នឹងបានទេចឹងសេចក្តីសុខទី3ហ្នឹងព្រះអង្គសម្ដែងដែរគឺមិនជាពាក់លុយគេក្នុងន័យនេះអ្នកអូស៊ីរាល់ថ្ងៃវាមានជាពាក់ហើយប៉ុន្តែកុំឲ្យខ្ចីលុយមកដើម្បីទិញម៉ូតូទូទះទិញជៀនទិញអីអូអានឹងគ្រោះថ្នាក់មែនតើវាមិនមែនជាការខ្ចីមកដើម្បីបង្កើនអាជីវកម្មឲ្យមានសមត្ថភាពសងគេវិញទេអត់ទេវាទៅជាខ្ចីមកដើម្បីប្រអួតប្រអោះហើយសពថ្ងៃនេះវាមានអា competition ប្រកួតប្រជែងប៉ណ្ណាំងប្រអួតប្រអោះរបស់ល្អ
បង្ហាញខាងក្រៅទៅវានាំឲ្យកើតទុកទៅវិញមួយចំណុចទៀតកុំឲ្យធ្វើអីខុសឆ្គងអាអ្នកវាចសក់ហ្នឹងបើខ្ញុំគណនាថាគាត់ទាញត្រឡប់មកវិញថាយើងសង្ឃឹមថាយើងមានទ្រព្យសម្បត្តិហើយយើងអាចបានសេចក្តីសុខប៉ុន្តែដែលមករយៈពេលកន្លងមកខ្ញុំគណនាថាភាពជួបច្រើនទាំងអ្នកមានទាំងអ្នកមធ្យមទាំងអ្នកថាទ្រព្យធននឹងតិចតួចនឹងឃើញថាម្នាក់ម្នាក់សុទ្ធតែមានទុករៀងរៀងខ្លួនអ្នកមាននោះមានទុកដោយអ្នកមានទៅអ្នកក្រនោះមានទុកដោយអ្នកក្រទៅអ្នកទូចនោះមានទុកដោយអ្នកទូចអ្នកធំនោះមានទុកដោយអ្នកធំទៅយើងក្រយើងគិតថាយើងមានទៅប្រហែលជាបានសុខប៉ុន្តែដល់ពេលជួបអ្នកមានទៅវាមានរឿងដែលនាំឲ្យកើតទុកផ្សេងទៅទៀតវាមានអាបណ្ណបច្ចេងវាមានចំណែនឈ្នាននេះនិន្ទាវាមានអាមុខលបហ្នឹងមិនកាក់កបអីចឹងទៅវាធ្វើឲ្យជីវិតហ្នឹងមានទុកច្រើនមែនតើហើយអ្នកខ្លះអ្នកមានធំអីហើយនឹងមានទ្រព្យសម្បត្តិហើយនឹងគឺទៅជារឿងស្មុគស្មាញតាមផ្លូវចិត្តកើតទុកបើថាខ្វះលុយចាយខ្វះបាយហូបទៅវាសំថានឹងកើតទុកបើណានេះឡានមិនដឹងប្រមាណណាដីមិនដឹងប្រមាណមុខលបមិនដឹងប្រមាណប៉ុន្តែវានៅតែកើតទុកអញ្ចឹងអាមូលហេតុនៃសេចក្តីទុកហ្នឹងយើងមិនអាចយកលុយកាក់មកដើម្បីដោះស្រាយអាសេចក្តីទុកក្នុងផ្លូវចិត្តនឹងបានខ្ញុំគណនាថាភាពនិយាយនេះមិនមែនបានន័យថាក្របានសុខទេក្រអត់បានសុខទេព្រះអង្គសម្ដែងអធិសុខមានន័យថាសុខព្រោះមានទ្រព្យបានមានសុខប៉ុន្តែចង់លើកឡើងថាមានទ្រព្យមួយមុខហ្នឹងវាអត់អាចគ្រប់គ្រាន់នាំឲ្យបានសុខបានទេហើយខ្ញុំក៏ជួបច្រើនណាស់អ្នកដែលមានទ្រព្យហើយនៅកើតទុកហ្នឹងជួបច្រើនមែនតើបើយើងត្រូវតែមានមុខរបរសម្រាប់ចិញ្ចឹមជីវិតហ្នឹងអាមេរោគនៃសេចក្តីទុកហ្នឹងវានៅក្នុងចិត្តយើងណែឧទាហរណ៍ថាមួម៉ៅមានរឿងអីតិចប្រងប្រាវហើយអាងតឯងធំអាងតឯងមានគឺថាលាំងយកលាំងយកដូចថាយើងយកយើងអាងថាគេធ្វើការឲ្យយើងហើយអញ្ចឹងយើងលាំងយកបណ្ដោយហើយដូចជាវាដុតខ្លួនឯងអញ្ចឹងវាមានតាំងពីអាចណែននិន្ទាឈ្នានេះគ្នានៅទូចណែនដោយនៅទូចឡើងធ្វើធំចណែនដោយរឿងឡើងធ្វើធំឃើញគេល្អជាងឃើញគេរស់ស៊ីមានជាងអីចឹងទៅនៅមុខចាប់ដៃគ្នានៅពីក្រោយគឺថាដួលគ្នាអីចឹងទៅអាហ្នឹងវាជារឿងមួយcompetition ប៉ុណ្ណឹងប្រជែងនឹងខ្លាំងមែនតើខ្ញុំគណនានិយាយនេះគាត់ថាមិនបានន័យថាមិនឲ្យមានការប្រៀបធៀបគ្នាដើម្បីរីកចម្រើនទេយើងមើលគេរីកចម្រើនឧទាហរណ៍ទៅសុកថៃទៅសុកសិង្ហបុរីទៅសុកអីឃើញគេមានគេបានអញ្ចឹងយើងរៀនសូត្រពីគេអាហ្នឹងមិនបញ្ហាប៉ុន្តែអាសន្តាននៃចិត្តខាងក្នុងដែលអ្នកខ្លះទៅមិនចេះព្រមលមមនឹងសមត្ថភាពដែលខ្លួនអាចរកបានចេះតាមួម៉ៅល្មិចបានតាវាមិនបានមកអញខ្លះផងលក់នៅក្បែរគ្នានឹងគឺថាឌៀមដាមអេចអូចហើយអាហ្នឹងវាមិនបានសក់ទៅជួនកាលតាបងប្អូនឯងហ្នឹងចំណែននិន្ទាឈ្នាននេះដំណើមទ្របគេមរតកពីឪពុកម្ដាយហើយមានកប់ពពកគ្រប់គ្នាហើយហ្នឹងក៏មិនបានសក់ដែរវាដោយសារអាមេរោគនេះវានៅក្នុងយើងហើយឧទាហរណ៍ថាអ្នកខ្លះទៅគឺថាមានបានហើយរោនោះប៉ុន្តែវាមិនព្រមមានចិត្តគ្រប់គ្រាន់ខ្លះវាអត់និយាយចឹងវាអាចថាប៉ះពាល់ជាមួយអ្នក economic អ្នកសេដ្ឋកិច្ចថាបើយើងអញ្ចឹងវាមិនរីចម្រើនអីចឹងបើថាចង់គាត់ចង់និយាយថាយើងនៅតែចង់បានចឹងរោស៊ីមានចឹង
សម័យព្រះសាវកសាវិការបស់ព្រះអង្គសិទ្ធិដែរអនាតបិណ្ឌកសិទ្ធិនាងវិសាខាហ្នឹងសិទ្ធិដែរព្រោះគាត់ថាក្នុងសន្តានចិត្តហ្នឹងប្រឹងរោហើយឧទាហរណ៍ថាបើរោបានចាំងតាំងចិត្តថារោ10000ប៉ុន្តែបើរោបាន8000គោវាមិនមូម៉ៅក្តៅក្រហាយទុកទូមនុស្សបោកក្បាលអញ្ចាំងព្រោះមិនបានអាលុយមកអាម៉ាមើនឹងឯងយើងសប្បាយចិត្តជាមួយនឹង8000ដែលយើងរកបានហើយប្រឹងតិចតើស្អែកចង់ឲ្យបាន12000ក៏ប្រឹងតើអានឹងសន្តានជាពធជនរាវេះអ្នកគ្រប់គ្រងផ្ទះអញ្ចឹងវាត្រូវរកស៊ីចឹងហើយប៉ុន្តែឲ្យវាមានសេចក្តីសន្តោសមួយផងព្រះអង្គសំដែងសន្តតថេធនាំងសេដ្ឋាំងនឹងមានន័យថាការព្រមចេះព្រមតាមសមត្ថភាពដែលយើងរកបាននឹងគឺជាមហាទ្រព្យសម្បត្តិនៅខាងក្នុងចិត្តដែរបើទោះជាអ្នកនឹងមានទ្រព្យមកកោតពីកោតក៏ដោយប៉ុន្តែបុណ្យនឹងនៅតមួម៉ៅក្តៅក្ហាយដូចថាមិនចេះគ្រប់មិនចេះគ្រាន់អ្នកនឹងនៅខាងក្នុងចិត្តនឹងវានៅតែក្រវាអត់គ្រប់សោះអាមានពី3លានពី3កោតនឹងក៏ដែរយើងមកសម្រាប់ភាពនឹកឃើញរឿងសិទ្ធិអាឡម៉ង់មួយគាត់មានប្រាក់10កោតដុល្លារ10 billion ហើយគាត់រស់ស៊ីខាតមកសម័យសេដ្ឋកិច្ចធ្លាក់2008ហ្នឹងគាត់ខាតអស់មកកោតអញ្ចឹងប្រាក់ដែលគាត់មាន10កោតនៅសល់តែ9កោតអញ្ចឹងគាត់មូម៉ៅគាត់ក្តៅក៏ហើយគាត់តុកស៊ីកគាត់ធ្លាប់តែមានជាងគេអីអញ្ចឹងទៅឥឡូវហ្នឹងវាទៅជាខាតបាត់អស់មកកោតនៅសល់9កោតមូម៉ៅចឹងក្រោយចងកសម្លាប់ខ្លួនទៅអាហ្នឹងមែនធ្វើមកសែថៃមីលីណែទេគាត់ជាប៊ីលីណែប៉ុន្តែចងក្រោយចងកសម្លាប់ខ្លួនទាំងប្រាក់ដែលខ្លួនឯងមានហ្នឹងមាន9កោតប្រមាណ9ប៊ីលៀននៅក្នុងធនាគារអញ្ចឹងមានន័យថាគាត់អត់ព្រមសោះអារោសីខាតវាប៉ះពាល់មកពិភពលោកមិនប៉ះពាល់ទៅគាត់ណាគាត់អត់ព្រមដល់អត់ព្រមគឺការຕົកអញ្ចឹងបានជាតើយើងចេះរៀបចំចិត្តគំនិតនឹងបានអាចបានសក់ច្រើនមានន័យថាយើងនៅតែប្រឹងនៅតែតស៊ូនៅតែខ្នះខ្នែងហើយចេះឧទាហរណ៍ថាយើងរីករាយនឹងអ្វីដែលយើងអាចធ្វើទៅបានធ្វើទៅកើតអបអសាទរខ្លួនឯងហ្នឹងខ្ញុំប្រឹងអស់សមត្ថភាពឲ្យបានប៉ុណ្ណឹងហើយបើឃើញគេនៅក្បែរខាងល្អប្រសើរមានកិត្តិយសគេឈ្មោះរុងរឿងយើងទៅអបអសាទរគេអូប៉ាកែអូឆ្លាតមានបុណ្យច្រើនណាស់រស់ស៊ីទៅមុខលឿនចង់រៀនសូត្រចឹងទៅកុំឲ្យវាមួម៉ៅក្តៅក្ហាយចំណែនឈាននេះលើកអញ្ញៃបកាច់បខូចអីអីបន្តុចអបន្ទាបបន្ថោកអញ្ចឹងទៅធ្វើឲ្យគេថោកទាបទៅតាមពិតទៅខ្លួនឯងហ្នឹងក៏វាថោកទាបទៅតាមចិត្តអាក្រក់របស់យើងនឹងដែរអញ្ចឹងអាហ្នឹងជាមូលហេតុមានហើយក៏នៅតែមានមូលហេតុនាំឲ្យកើតទុក្ខហ្នឹងអាក្រហ្នឹងក៏នៅតែមានរឿងដែលនាំឲ្យកើតទុក្ខពិបាកប្របិនអញ្ចឹងវាផ្សិតតែមានរឿងកើតទុក្ខគ្រប់គ្នាទាំងអស់អ្នកដែលក្រហ្នឹងមិនដឹងថាអ្នកមានហ្នឹងកើតទុក្ខអីអាត្មាធ្លាប់ជួបហើយគឺថាវល់វល់វល់វ៉ាលុយវល់លៀនវល់កោតនៅក្នុងដៃហើយហ្នឹងក៏រស់សក់មិនសូវឃើញដែរមានផ្ទះមានសំបែងមានវិឡាវល់ជួងវល់ជួងហើយនឹងក៏នៅតែរសក់មិនឃើញដែរពីព្រោះវាខ្វះអាភាពតិចតិជុំនៅខាងក្នុងចិត្តនេះវាខ្វះអាភាពស្រស់ស្រាយភាពរស់រាយសេចក្តីសន្តោសប្រោះប្រណីអាសម្ពាធការងារវាច្រើនពេកចុះវាវល់វក់វាមូមកវាស្មុគស្មាញអាការទទួលខុសត្រូវនឹងត្រូវដោះស្រាយអស់អានេះដោះស្រាយអស់អានោះវាវល់វក់ទៅយូរយូរទៅអាការងារនឹងវាលុកលុយខួរក្បាលលែងមានពេលសម្រាកលែងមានពេលបានតិចតិជុំតាមផ្លូវចិត្តដេកកើតទុកដេកមូម៉ៅដេកមលក់បក់មិនល្ហើយទៅទៀតណាហើយជាពិសេសហើយអ្នកដែលទទួលការខុសត្រូវធំជាមេជាប្រធានក្រុមហ៊ុនជាប្រធានស្ថាប័នជាអ្នកជំនួយធំហ្នឹងគឺថាត
ទទួលរងប៉ះពាល់អាស្ថានភាពផ្លូវចិត្តនឹងខ្លាំងជាងអ្នកធម្មតាទៀតផងអញ្ចឹងបានណាទោះជាតូចជោះជាធំប៉ុណ្ណាមានលុយច្រើនប៉ុណ្ណាក៏ត្រូវតែត្រូវការការអប់រំចិត្តត្រូវការធัวនឹងសម្រាប់ជាប្រព័ន្ធការពីបើមិនចឹងទេរស់នៅទាំងស្មុគស្មាញថាលើករឿងជាក់ស្ដែងមួយគាត់នឹងរៀនបកកែរៀនឆ្លាតគាត់មកពីរៀនដូចជាប់អ្នកមកពីជប៉ុនសញ្ញាបត្រហើយគេឃើញគាត់មានសមត្ថភាពគេបកគលការងារឲ្យដល់បកគលការងារឲ្យការងារដែលថ្មីមកវាធ្ងន់ដល់គាត់រាប់រងមិនឈ្នះគាត់សុំគេ resign សុំគេឈប់ដល់សុំគេឈប់វាអត់មានពីណាធ្វើការងារហ្នឹងគេចេះតែអំបរទៅថាអូយទ្រាំទៅបន្តិចទៀតទេហើយដល់ពេលគេសុំគេមកឲ្យឈប់យូយូយូទៅវាតុកស៊ិចមូម៉ៅតុកស៊ិចមូម៉ៅទទួលរាប់រងមិនឈ្នះចុងក្រោយសម្លាប់ខ្លួនទៅទាំងខ្លួនឯងមានសញ្ញាបត្រប៉ុណ្ណាណីហ្នឹងហើយអាទំហំការងារហ្នឹងវាធំពេកការទទួលខុសត្រូវហ្នឹងធំពេកអា expectation អាសេចក្តីសង្ឃឹមរបស់គេហ្នឹងវាធ្ងន់ពេកហើយដល់ពេលយើងធ្វើវាមិនបានចុងក្រោយវាតុកស៊ិចមូម៉ៅសម្រាប់ខ្លួនទៅអាហ្នឹងអាការទូខុសត្រូវហ្នឹងដល់ពេលអំរែកហ្នឹងវាធ្ងន់ពេកដល់ទៅជើងយើងវាទទួលរងឧទាហរណ៍ថាបានតែ100គីឡូប៉ុន្តែអំរែកការងារវាបានវាធ្ងន់ដល់200គីឡូបាក់ស្រឹបហ្មងខ្លួនខ្ញុំគាត់ថាប្រៀបធៀបថាទំហំការងារហ្នឹងវាធំប៉ុណ្ណាអា mentality អាផ្លូវចិត្តរបស់យើងហ្នឹងវាអត់បានរឹងប៉ឹងដើម្បីទំត្រោទំហំទំនួនហ្នឹងអញ្ចឹងបានជាយើងCEO ធំធំប្រធានក្រុមហ៊ុនអីហ្នឹងចាំបាច់មានពេលធ្វើសម្រាកធ្វើ meditation ទៅ vacation ទៅសម្រាកទៅនេះទៅនោះមួយខែពីរខែអីមកទឹកពីទឹកអីអញ្ចឹងទៅឧទាហរណ៍ដើម្បីដូរបរិយាកាសមានពេលសម្រាកកាយសម្រាកចិត្តអញ្ចឹងហើយអាហ្នឹងខ្ញុំក៏លើកមួយចុះសម្ពាធការងារពីខាងក្រៅហើយយើងអត់បានរៀបចំដើម្បីទប់ទល់នឹងសម្ពាធការងារហ្នឹងក៏ធ្វើឲ្យយើងប៉ះពាល់ធ្ងន់ធ្ងរដែរមួយទៀតឧទាហរណ៍ថាចេះតែព្រួយបារម្ភចេះតែកើតមន្ទិលសង្ស័យអញ្ចឹងទៅមិនដូចមិនឆ្លាស់ក្នុងចិត្តតិចចេះទៅតិចចុះទៅអាការព្រួយបារម្ភទុកជាមុនហ្នឹងក៏បំផ្លាញសេចក្តីសុខក្នុងផ្លូវចិត្តរបស់យើងដែរបើនៅក្នុងធម៌លោកហៅឧទ្ធចៈកុកចៈមកនេះឧទ្ធចៈមកនេះថាវារវើរវាយហ៎កុកចៈហ្នឹងស្ដាយរឿងដែលកន្លងហួសទៅហើយហ្នឹងមិនព្រមលះមិនព្រមកាត់មិនព្រមបោះចោលទេនៅសំពីសំពងនៅតខឹងនៅតមួម៉ៅនៅតចងគុំនំនៅតចងអឃាតនៅតអោភ្លើងនឹងមកតាមខ្លួនណារឿងដែលហួសទៅហើយល្មមអាចថាអត់អោនយោគយល់អីនឹងអត់ទេគឺថាចាំមុខឃើញខឹងជេរបចោផ្ដាសាអីចឹងទៅវាអោភ្លើងអោក្តៅកាហាយនៅក្នុងខ្លួនឯងហ្នឹងហើយនឹងអាសេចក្តីប្រាថ្នាធំពេកនេះអានេះក៏ជារឿងមួយដែលយើងគួរប្រយ័ត្នប្រយែងដែរខ្ញុំគាត់ថាពេលនិយាយត្រង់ហ្នឹងមិនចំមិនថាទីជំទាស់ជាមួយអ្នកផឹងប្រេងរស់ស៊ីមែនទេយើងនិយាយសាស្ត្រមួយឡើងវិញថាយើងនៅតែផឹងប្រេងដើម្បីមានលុយមានកាក់មានទ្រព្យសម្បត្តិចិញ្ចឹមជីវិតប៉ុន្តែយើងក៏មិនមែនលក់ជីវិតលក់សេចក្តីសុខផ្លូវកាយផ្លូវចិត្តដើម្បីបានលុយនឹងមកឯងយើងត្រូវមានបញ្ញាមួយប្រាប់ខ្លួនឯងថាមែនអីអីចេះតែបានតាមចិត្តខ្ញុំចង់រហូតទេមែនមុខរបរដែលខ្ញុំធ្វើនឹងវាចំណេញរហូតទេមែនកូនចៅនឹងចេះតែធ្វើតាមចិត្តខ្ញុំបាក់ខ្ញុំចង់រហូតទេមែនប្តីនឹងចេះតែធ្វើអីត្រូវចិត្តអញរហូតទេមែនកូននឹងធ្វើតាមចិត្តអញរហូតទេវាធម្មជាតិជីវិតនឹងវាមានឡើងវាមានចុះអញ្ចឹងវាជាធម្មតានៃដំណើរជីវិតអ្នកណាក៏ជួបដែរតើហ៊ានប្រាប់ខ្លួនឯងអញ្ចឹងពេលរឿងនឹងកើតឡើងពេលបានអីមិនដូចចិត្តក៏យើងថាតើឥឡូវធ្វើម៉េចបើជីវិតនឹងអញ្ចឹងវាមានពេលខ្លះបានមានពេលខ្លះមិនបានអញ្ចឹងយើងទៅខាត់មិនបានជារឿងធម្មតាជាដំណើរនៃធម្មជាតិអញ្ចឹងអាហ្នឹងមកចំណុចមកចំណុចទៀតឧទាហរណ៍ថារងថ្ងៃនេះបច្ចេកវិទ្យា
ទំនើបនេះមានគ្រោះថ្នាក់ដល់សុខភាពផ្លូវចិត្តខ្លាំងមែនទែនដែរឧទាហរណ៍ថាមួយថ្ងៃមួយថ្ងៃអ្នកខ្លះប្រើ Facebook online 24ម៉ោងវិលទៅវិលមកចុច Instagram ផង YouTube ផង Facebook ផងអីណា Telegram ផងវល់វក់ហ្នឹងទៅមួយថ្ងៃមួយថ្ងៃហ្នឹងលក់ជីវិតខ្លួនឯងទៅឲ្យ Facebook ទៅឲ្យ YouTube អស់ហើយពេលវេលាជា personal time ហ្នឹងលែងមានហើយគឺថាឲ្យតែពេលទៅនេះខ្វាច់ទេទៅនេះខ្វាច់លក់ជីវិតឲ្យគេបាត់ឯណាហើយហ្នឹងតាមក្បួនវិទ្យាសាស្ត្រខ្មែរអានអត្ថបទការសិក្សាស្រាវជ្រាវនៅអាមេរិកអ្នកដែលចំណាយពេលវេលាច្រើនពេកទៅលើប្រព័ន្ធ Facebook ឬ social media សង្គមហ្នឹងប៉ះពាល់ដល់ផ្លូវចិត្តនឹងខ្លាំងមែនតើមួយប៉ះពាល់កើតជំងឺ stress មួយថ្ងៃមួយថ្ងៃមើលក្នុង Facebook គឺថានិយាយពីព័ត៌មានល្អហើយអាក្រក់ហ្នឹងហើយអាព័ត៌មានคล้ายคล้ายអាជេរបចោអាបដាសាហ្នឹងវាច្រើនជាងអាល្អអឺអាត្មាជានិយាយទៅវាคล้ายទៅជាវាលចាក់សម្រាមអាណាអាក្រក់អាជេរបចោអាស្អីដាច់ដែកដឹកជើងហូឈាមម្លិះអាឡៃមកទាំងអស់វាមកចូលក្នុងអាខឹងចិត្តអាដៃអាលេបថ្នាំអាស្អីមកអស់ហើយអាសែតកន្លែងធ្វើការមេស្ដីឲ្យនៅផ្ទះម៉ែជីអីមកទាំងអស់ហ្មងហើយដល់អញ្ចឹងយើងនៅក្នុងកន្លែងហ្នឹងវាត្រូវតែរងអតិពលហើយថ្មីម៉ែនិយាយនេះនិយាយការពីថាមិនមែនថាមិនឲ្យតាមដានព័ត៌មានទេប៉ុន្តែកុំឲ្យចំណាយពេលមួយថ្ងៃ24ម៉ោងដើម្បីទទួលយកអ្វីដែលជា negative មិនល្អមកចូលក្នុងខួរក្បាលយើងហ្នឹងអាហ្នឹងគ្រោះថ្នាក់ហើយខ្ញុំគាត់ថតជួបមួយប្អូនស្រីម្នាក់នោះគាត់មើល Facebook ទៅវាកើតទៅជារឿងស្មុគស្មាញឥឡូវគាត់ថាគាត់សុំផ្អាហើយថាហ្នឹងល្អអឺយើងគ្រប់គ្រងខ្លួនឯងការប្រើប្រាស់ប្រព័ន្ធ social media internet នឹងអឺអាត្មាថាឥឡូវនេះវាយើងមាន internet connection នឹងច្រើនប៉ុន្តែយើងរៀងខ្សោយ human connection វិញម្ដងមិនសូវមានទំនាក់ទំនងជាមួយមនុស្សទេតែកាលណាយើងខ្វះទំនាក់ទំនងជាមួយមនុស្សខ្វះទំនាក់ទំនងជាមួយធម្មជាតិដើមឈើអង្គុយតែមុខទល់នឹងកញ្ចក់ទល់នឹងជាងរងថ្ងៃហ្នឹងអានឹងគ្រោះថ្នាក់ហើយអានឹងគ្រោះថ្នាក់ដល់សុខភាពទាំងផ្លូវកាយទាំងផ្លូវចិត្តមកអានឹងពីរឿង social media បើ social media យើងប្រើនៅក្នុងករណីដែលថាវាមានប្រយោជន៍ដល់ចំណេះដឹងខ្ញុំគណនាភាពផ្ទាល់បើថា friend តលរើសយក friend ណាដែលថាមួយថ្ងៃមួយថ្ងៃកុំឲ្យតែផុសតារឿងសែតកុំឲ្យផុសតារឿងហូរឈាមដិតដេញដិតជើងអូអានេះកាប់គ្នាហើយអានោះអីស្អីកុំឲ្យវាចឹងពេកអាត្មាអាញ៉ៃនេះស្កាប់ម្ដងទៀតថាមិនមែនថាមិនឲ្យតាមដានទេព័ត៌មានមើលមកល្មមដឹងរឿងសោកទេអីអីចឹងទៅប៉ុន្តែកុំឲ្យលក់ខ្លួនឯងមួយថ្ងៃ24ម៉ោងដើម្បីរឿងហ្នឹងអឺចឹងជាអឺបន្តទៀតនេះខ្ញុំគណនាថ្មីពេកក៏ចង់លើកអំពីការរៀបចំចិត្តគំនិតអឺខាងក្នុងរឿងខាងក្រៅឧទាហរណ៍ថាផងប្រែងរស់ស៊ីលុយកាក់អីហ្នឹងហ្នឹងចាំបាច់ត្រូវមានទេប៉ុន្តែអាខាងក្នុងឧទាហរណ៍ថាចេះយោគយល់ចេះផ្ដល់សេចក្តីស្រឡាញ់ចេះហ៊ានដូចថារឿងណាដែលវាហួសទៅហើយអញ្ចឹងកុំសូវដាក់ព្រិកង់ខ្ពស់ពេកទូដោយបើទូអាយពីរដ្ឋយោយើងកុំដាក់ព្រិកង់ខ្ពស់ពេកបើសិនជារឿងល្អល្អបុណ្យកុសលអានឹងយើងដាក់ព្រិកង់ឲ្យខ្ពស់ចាស់នឹកអញធ្លាប់ធ្វើបុណ្យនេះធ្វើបុណ្យនោះអំពើល្អនេះជួយសង្គមចេះជួយក្មេងនេះជាសះស្បើយពីរោគភាពទៀតអីអីចឹងទៅអានឹងយើងឬថាយើងឲ្យវាព្រិកង់ឲ្យខ្ពស់នឹកទៅឃើញអានឹងទៅហើយខ្សែគប់ហ្នឹងក៏ជាមួយមនុស្សណាដែលដូចថាមានចិត្តនឹងណោនឹងធឹងនំរឿងល្អនំរឿងដែលរីករាយមកកុំឲ្យនៅតែក្បែរមនុស្សនំរឿងក្តៅក្រហាយចាក់ជុចអីអូចរឿងអ្នកនេះអ្នកចេះអ្នកនោះចុះមកហើយដល់ពេលយើងរឿងនំក្តៅក្រហាយមកយើងវាក្តៅក្រហាយតាមហើយរឿងគិតច្រើនហ្នឹងថ្ងៃហ្នឹងច្រើនមែនតើរឿង
ថាយើងមិនចង់គិតទេប៉ុន្តែវាវិលខ្ញាល់អញ្ចឹងអាគុណិតហ្នឹងហើយអាហ្នឹងយូរយូរទៅយើងគ្រប់គ្រងវាលែងបានអាចិតហ្នឹងវាខ្លាយទៅជាបើនិយាយទៅនិយាយពីគោវិញវាគោកាចវាអត់ស្ដាប់ម្ចាស់វាដើរជុលគេជុលឯងអញ្ចឹងតែអញ្ចឹងហើយសួរថាធ្វើម៉េចដើម្បីឲ្យចិត្តនឹងស្ងប់មកវិញហីអាហ្នឹងមកមកពេលជួបម្ដងมันអាចទៅដោះស្រាយអីបញ្ហានឹងបានទេបើយើងមិនសមអាត្មាធ្លាប់ជួបញោមស្រីគាត់ដូចថាមានគ្រួសារមិនសមប្រកបចឹងទៅប្តីនឹងទៅបាត់ចឹងគាត់ដេកខឹងដេកមួម៉ៅដេកចាំប្តីតរយប់អធ្រាត្រមកម៉ោង2ម៉ោង3ហើយគាត់មិនសមអាមួម៉ៅនឹងយូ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 ទៅតាំងពីដើមមករហូតដល់អាយុ5អីជាងហើយអាមួម៉ៅនឹងវាខ្លាយទៅជាទម្លាប់ឥឡូវវាខ្លាយទៅជាជំងឺផ្លូវចិត្តហើយអញ្ចឹងអានឹងយើងមកព្យាបាលមួយថ្ងៃមកស្ដាប់ធម៌មួយពេលមិនបានមកឲ្យលោកព្រោះព្រំមកខ្វាច់នឹងមិនជាមិនបើជំងឺយើងឈឺមួយជីវិតហើយនឹងអញ្ចឹងបានអានឹងតើលើយើងប្រយ័ត្នប្រយែងធ្លាប់ដូចថាប្រឹងប្រែងស្ដាប់ធម៌ស្ដាប់អាបើថាវាប៉ះពាល់ខ្លាំងទៅជួបលោកគ្រូពេទ្យផ្នែកផ្លូវចិត្តទៅហើយមានពេលធ្វើសមាធិទៅសែបគប់ជាមួយមិត្តល្អទៅដើរទៅនេះទៅនោះទៅដូចថាមានស្មារតីរឹងប៉ឹងក្នុងជីវិតនឹងឧទាហរណ៍ថាបើចិត្តនឹងវារៀងខឹងគេក៏ខឹងបន្តិចទៅច្នៃគេក៏ច្នៃបន្តិចទៅទាញវាត្រឡប់មកវិញត្រេកអោអូបអូសាទរគេទៅបើវាព្រួយបារម្ភពេកថាព្រួយបន្តិចទេមិនអីទេរឿងចាំស្អែកចាំរឿងណាជួបគ្នាចាំជួបរឿងអីដោះស្រាយរឿងហ្នឹងអញ្ចឹងតើអ៊ឺថាយើងចេះដោះខ្លួនឯងមិនមែនបានន័យថាប្រឡែងយើងនៅតែប្រឹងប្រែងតស៊ូអញ្ចឹងប៉ុន្តែអញប្រឹងអស់សមត្ថភាពឯងបើស្អែកជួបរឿងអីថ្មីអញទៅខត់ខាំងមិនបានរឿងក្នុងជីវិតហ្នឹងវាអញ្ចឹងតលយើងសំអាដូចទៅនិយាយពីដែកជ្រេះវិញវាជ្រេះនៅជាប់នឹងដែកនឹងកម្រាស់ចង់មកតឹកហើយទៅយើងយកកសែងទៅជូតហើយវាធ្វើមិនបាត់អាជ្រេះចាប់ហ្នឹងអាកំហឹងអាវល់រវាយអាស្មុគស្មាញអាពិបាកចិត្តអា stress អាស្អីហ្នឹងសំតាំងពីកូនងាមកតាំងពីជាតិណាមកហើយយើងទៅមកស្ដាប់ធម៌ម្ដងធ្វើសមាធិផ្លែតហ្នឹងហើយបាត់មិនបានវាធ្វើការពេលសំតិចអញ្ចឹងទៅអាហ្នឹងទៅអាចវាធូថយមកវិញអញ្ចឹងវាត្រូវការខ្ញុំគិតថាទៀតចង់ឲ្យយើងមានការជួយព្យាបាលឧទាហរណ៍ថាព្យាបាលទាំងផ្លូវកាយបើឧទាហរណ៍ថាផ្លូវកាយយើងវាមានរោគឧទាហរណ៍ថាក្រពះពោះវៀនឬក៏ស្អីអញ្ចឹងអានឹងធ្វើឲ្យភ័យដែរអាក្រពះពោះវៀននឹងឆាប់ស្លន់ស្លោញញីញញ័រអីអញ្ចឹងទៅអានឹងព្យាបាលជាតែបើសិនជាមានរោគនឹងហើយបើឧទាហរណ៍ថាជួនកាលផ្លូវចិត្តនឹងវាធ្វើឲ្យកាយនឹងវាទ្រុឌទ្រោមទៅវិញឧទាហរណ៍ថាគិតច្រើនទៅដេកមលក់កាពះនឹងវាកើតទៅជាអាស៊ីតទៅវាកើតទៅជួយគេងមលក់កាពះនឹងវាវិលវល់អញ្ចឹងទៅអញ្ចឹងព្យាបាលផ្លូវកាយផងព្យាបាលផ្លូវចិត្តផងរៀនស្ដាប់ធម៌ផងរៀនធ្វើសមាធិផងគឺខ្លាំងទេទៅជួបគ្រូពេទ្យផ្នែកចិត្តសាស្ត្រឲ្យគាត់ដាក់ថ្នាំព្រោះប៉ុន្តែពឹងថ្នាំមួយមុខពេកក៏មិនបានដែរហូបយូរយូរទៅក៏គ្រោះថ្នាក់ដល់សុខភាពដែរអាត្មាក៏ធ្លាប់ជួបអញ្ចឹងវាពឹងផ្អែកទាំងការព្យាបាលខាងក្រៅទាំងការព្យាបាលពីខាងក្នុងមកខ្ញុំគាត់ថាពីទៅសហរដ្ឋអាមេរិកនឹងញោមម្នាក់នោះគាត់ប្រើអាថ្នាំអាកាងឲ្យនឹងវាច្រើនពេកទៅគាត់ចង់សេសើហើយដល់ពេលគាត់ចាប់ផ្ដើមស្ដាប់ធម៌ទៅគាត់ឥឡូវនឹងគាត់ដូចថាកាត់បន្ថយអាការប្រើប្រាស់ថ្នាំនឹងបានច្រើនពីព្រោះពីដើមមកគាត់អត់ដឹងរបៀបដូចថាទម្លាក់ចោលអារឿងស្មុកស្មាញពិបាកចិត្តនឹងគាត់ចេះតែសំទេនតាយគិតពីបងពីប្អូនពីកូនពីចៅចដូនមួយចដូនពីរចដូន3មកនទេតែពេញខួរក្បាលទេយឺគ្មានបានជួយគេអីបានតែបំផាកចិត្តខ្លួនឯងកើតជំងឺខ្លួនឯងអញ្ចឹងតែច
chẳng quạt hiền lẽ hiền cắt á mình tham mình miễn chất chui với nơi ta chọn chui nơi ta ấy vẫn là tha anh hiệp chọn luôn anh ấy ấy bài chất đó mà anh thì chui kì cái bữa anh cái tục trừ những nó chui với nó những phần thể là anh chui bàn mán vô bàn năng chẳng ta đó chẳng về về chẳng ấy về về thu bao chẳng ta nhưng cái từ chụp nơi Mỹ nâng cổ miền từ Australia nâng cổ miền này nơi mai dương nâng cổ miền đấy bọn ôn đây chơi màu vua tới đi thắc quật bàn đạp tới thôi nhưng cái nào tham tiếp đại nâng cổ mình chia chưa đâu chưa ra ai đa thực chỉ chỉ vật sầm man chỉ bị nâng cổ mình chỉ chưa đâu na na đại bọn ôn chọn che chọn đằng thèm tiếp tới cổ sắc xa điên sâu chỉ mùi crew kẹ tới chung môi crew sản xuất chia tới ấy chẳng tự tiết tới chẳng nhóm cái nào mà phép còn này phổ mô sở rộng màu với nhé bờ bông phổ ôn là miền sản nụ ấy mà sản nụ bì sản nụ em cái nào ai chả lời bàn và tòa phì bị chọc thông mà các bạn khai này tới còn này chọn lược là ơn thà miền trọp sản bát kết dù kê chú mua một mọt lập bay lập bay nâng mình toàn bậc cao thà ai ở đâu sẽ có đây sóc nông chi vật bà nè và này dương thở ta rô trọp sầm bát đâm bay chăm chi vật ăn nâng chi lệ khăn sát sàn mắt này dương thở tầm miền bờ ót với bà ở bờ put của ao miền này ắt thể sóc nâng sóc pru trọp miền trọp nâng và này miền lập bay tầng ót nâng hai nâng rương xong phải rẽ rương lập bay bò khang khéo hai nâng mình toàn bậc cót mình ai thì nia tha ai ban sẽ có đây sọc bà nè về sùng cung dương hoàng ngày ní về sùng bô à đương ca bậc cút chơi anh phần năng khen nè đôi thà anh chọn rồi là o khang rồi là bay trên kia ấy chẳng tới đây đó bây trong vi sùng bay tạm miên phần năng hết mình cướp viên nó tận mơ kia nó kì cái miền chuyện anh thì là bay chuyện anh chúng vì vẫn năng phát chế đi chứ rô sóc với mình sợ khởi nhỉ chứ mà chọn ở miền trọp khẳng khéo nâng hãy bố cho mùi nâng trọp khẳng khăn nông phiếp tự chạy tự chùm khẳng khăn nông chất nâng lớn với sợ bố mình nữ cái tục mục sở nó bị mục nâng cứ tha xin nhanh phát mục kêm liếp mà sai rồi nhớ mà nhớ em bạn nó khăng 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 nóng tục cầm kia hồ tập nề đang bập nè nà rồi vừa mua máu hay xua tập cài tục pru ấy với mình đang cài pru rừng ấy thì đó với một với mai với mua với máu chẳng hạn anh nó về thời cả đào về là thời xong trộp khăng khéo phong xong trộp khăng khăng nóng phong mà lọp mà quên thôi xong hiệp nhiệm nhiệm ru rìa rẻ tẹp đo sẽ cái đây sẽ lạnh đo nhẹ được tay khăn tay ấp thôn dục dục sẵn đo pro phần này ấp ao lược lên tu ưu thế họ chẳng ta hay chấm ra ơn tầm nhẹ tầm non là o chấm môi mình nước cướp niên dây là o bị sẩm đây chất cùng đất nâng cọt miên cùng đúng cùng quân chặt đau ấy ô phai nhẹ ná đó cứ tha chọn ở nhà đất tây bàn sóc chấm ra ơn bàn nhà mà ở đây đập thô thôi chất ấy thì chết thôi mà thị anh chẳng tự thoải cho nó khởi được miền tị vi mà thị nó sọc mà đó còn lo để xem đẹp bàn chỉ cả đặt tương ca đầm lực bao giờ từng ở nơi ấy giờ chất đã không cả thay là sao sọc phìp hey miền bảy nhà mà đây thằng con ông gì vứt nó vừa miền rương là o kha mình là o kha pê kha hero si khát pê kha hero si chỉ nén pê kha bán đôi chất pê kha và bán đôi chất thế vậy đôi gì những chi là ăn lừa lừa pleasure chiết chẳng về vì tôi pleasure nó sạch bên nào của mình click lục lẹ đây chẳng thưa mày chứ chua bờ rương là o có đó thế chua bờ rương dụ rương là o có từ tua chua rương mình là o đó đó ai đó mà ăn phần má ta anh miên mặt phiệp đó phần nắng anh đang thương mấy thế anh phẳng chui ấy o là từ phiệp với bữa anh từ vừa mình hú anh đang thương mấy thế à đang bon anh dùm phiệp bon anh mau phần nắng anh chui o mặt phiệp phần nắng ở miền ở bề khá chất miền phần nhà chả riêng cắt mình thôi thật ấy thở tạ ban đôi anh chóng ta
តាហ្នឹងខ្លាំងអូអាហ្នឹងកើតទុក្ខខ្លាំងតាស្អីស្អីគឺថាត្រូវតែបានដូចចិត្តអញអាហ្នឹងកើតទុក្ខខ្លាំងហើយអាហ្នឹងខ្ញុំគណៈធម្មភាពចូលរួមប៉ុណ្ណឹងហើយបើបងប្អូនមានសំណួរអីដែរអត់ទេបើមានអាចសាកសួរបានមកសំណួរពីរសំណួរបាទអឺមានទេបងប្អូនបើអត់មានទេចប់ប៉ុណ្ណឹងហ្មងតែមើលមិនឃើញយ៉ាងមើលទៅអឺនឹងឯងចិត្តស្ដាប់ធေါ်អត់សឹកគិតដូចមុនឈ្មោះសេដាលីតហ្នឹងធ្វើម៉េចឲ្យបាត់ភ័យអូនេះមានបញ្ហារឿងភ័យអឺបងមិនមានយូរម្នាក់រឿងភ័យនឹងឯភ័យខ្លាចអឺភ័យខ្លាចខ្មោចគាត់អើឃើញគេស្លាប់នៅមុខអញ្ចឹងគាត់ដូចស្លន់ស្លោមកយូរយូរទៅអត់ហ៊ានដេកម្នាក់ឯងដើរទៅដេកផ្ទះគេអញ្ចឹងទៅគេហៅគេមកដេកជាមួយយូរយូរគេធុញអញ្ចឹងគេសុំទៅផ្ទះវិញទៅអឺអាហ្នឹងទីយើងគិតច្រើនណាស់ដល់ពេលអញ្ចឹងអាហ្នឹងវាមកលងយើងអាហ្នឹងយើងអាចរៀនខ្ញុំគណៈថាពីបើនិយាយពីខ្លួនឯងច្បាប់វិសាខ្លួនឯងគាត់ធ្លាប់ភ័យអញ្ចឹងអូដឹងថាវាយអាកៀងហ្នឹងលឺហើយដល់ម៉ោងឆានប៉ុន្តែដល់វាយអាកៀងមើងក៏ភ័យយកប្រោញ័រស្លន់យកមកអាហ្នឹងដោយសារសម្ពាធផ្លូវចិត្តហ្នឹងធ្ងន់ពេកបូកផ្សំជាមួយនឹងជំងឺផ្លូវកាយជំងឺពវៀនក្រពះវាដល់ពេលពវៀនក្រពះយើងខ្សោយទៅវាធ្វើកន្ធឲ្យយើងខួរក្បាលយើងឆាប់ភ័យមកអញ្ចឹងថ្មកូចចុងក្រោយមកក៏កាត់បន្ថយអាសម្ពាធការងារនឹងមិនឲ្យវាមានសម្ពាធខ្លាំងពេកអឺទុកការងារឲ្យគេអឺធ្វើការខ្លះទៅហើយនឹងចាប់ផ្ដើមព្យាបាលជំងឺក្រពះខ្លួនឯងនឹងយូរយូរទៅក៏អានឹងវាថយតិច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 ទៅស្ដាប់ធម៌ធ្វើសមាធិបង្រឹងស្មារតីរឿយរឿយទៅក៏បានធូរស្បើយមកវិញមកអើថាខ្លាចខ្មោចខ្លាចអីទេឲ្យនឹកគុណពុទ្ធពធប្រសងផ្សាយមេត្តាអញ្ចឹងទៅបើអភ័យហ្នឹងវាមកអញ្ចឹងវាអាចតកតងនឹងសុខភាពផ្លូវកាយហ្នឹងក៏នាំឲ្យភ័យដែរបើមានជំងឺផ្លូវកាយត្រូវព្យាបាលជំងឺផ្លូវកាយហ្នឹងហើយជាបាទអឺថ្ងៃសិលមានអារម្មណ៍មួម៉ៅថ្ងៃណាក៏មានអារម្មណ៍មួម៉ៅបានដែរអមែនចាំថ្ងៃសិលបើគាត់ថាថ្ងៃសិលទៅអ្នកខ្លះទៅអឺបានថ្ងៃសិលយូរណាស់ឯវានិយាយពីរកគាត់ឆ្លោះគ្នាគាត់មុំម៉ៅលោឡាដាក់គ្នាហើយទៅគាត់ថានិយាយឯងខំថ្ងៃហ្នឹងថ្ងៃសិលឯងខំឯងដាក់មកប្រៅអ្នកខ្លះទៅបានចូលសិលទុបអញ្ចឹងទៅដែរប៉ុន្តែរឿងមួម៉ៅហ្នឹងថ្ងៃណាក៏វាអាចមួម៉ៅបានដែរហើយថ្ងៃណាក៏អាចធ្វើបន់បានដែរមិនចាំបាច់ថ្ងៃសលេអឺតើឈ្មោះមិនីតើមានវិធីណាជួយឲ្យបំបត្តិសម្ពាធផ្លូវចិត្តចាអើបើតាម48អូថាកុំគិតបញ្ហាបើមានបញ្ហាឲ្យដោះទៅបាទហើយបើថាអូថាអឺកែប្រែទី2ឲ្យកែប្រែអូថាអឺយោអានឹងវាជាបទពិសោធន៍ក្នុងជីវិតណាអឺជីវិតហ្នឹងវាមានពេលខ្លះចំណាញ់ពេលខ្លះខាតអញ្ចឹងអាហ្នឹងវាកែប្រែហើយមួយទៀតបើឧទាហរណ៍ថាអាហ្នឹងតាម48ថាឆ្លើយតាម48សិនចុះអឺបើថាវាអាចគេចបានពីមនុស្សហ្នឹងតែមនុស្សហ្នឹងវានាំតែមុខមុំតែរឿងក្តៅក្រហាយមួម៉ៅអាហ្នឹងយើងអាចកុំសិននៅក្បែរមនុស្សនាំរឿងក្តៅក្រហាយនឹងច្រើនពេកអាហ្នឹងក៏ថយដែរសម្ពាធហ្នឹងអឺថាបើសិនជាអាសាទៅជួបអ្នកហ្នឹងហើយពួកក្តៅក្រហាយជួបជួបកាលពិបាកទេឆ្លោះគ្នាខឹងគ្នាហ្នឹងមនុស្សធ្វើការមួយគ្នាហ្នឹងឲ្យតែរំលឹកឃើញមុខហ្នឹងក្តៅក្រហាយហ្មងអញ្ចឹងក្នុងក្បួនហ្នឹងតាមពេទ្យទេណាខ្ញុំគិតថាពីគាត់លើកមកសិនទេអឺថាឲ្យគេចអញ្ចឹងទៅហើយបើថាដោះស្រាយចេញទទួលយកការពិតអាហ្នឹងចំណុចមួយចំណុចទៀតឬក៏កូនស្លាប់ហើយឧទាហរណ៍ថារស់ស៊ីវាខាតហើយដេកយំបណ្ដាក៏វានៅតែខាតដែរឧទាហរណ៍ថាគ្រោះថ្នាក់ត្រូវដាច់ដៃមួយច្អល់ដៃហ្នឹងមកជាហៀងហើយថាធ្វើម៉េចវាដាច់ហើយយំបោកក្បាលអញ្ចឹងមិនទេវាដាច់តែអញ្ចឹងទទួល
ស្គាល់ការពិតដែរអញ្ចឹងរឿងក្នុងជីវិតហ្នឹងអញ្ចឹងបើឧទាហរណ៍ទៅពេលខ្លះវាដោះស្រាយបានសប្បាយចិត្តយើងមានសមត្ថភាពប៉ុន្តែថាដោះស្រាយបានអញប្រឹងអស់សមត្ថភាពប៉ុណ្ណឹងហើយធ្វើម៉េចទេកម្មអ្នកណាបានបណ្ណាយកប៉ុណ្ណឹងតាឧទាហរណ៍ថាម៉ែប្រឹងជួយកូនអាកូននោះវាមិនព្រមជួយខ្លួនវាសោះហើយម៉ែខំដេកមូម៉ែក្តៅក្រហាយយើងជួយកូនបានមិនយើងធ្វើម៉េចសំពាយគេវាខុសពីយើងគេមិនមែនធ្វើតាមចិត្តយើងរហូតអញ្ចឹងឯងនេះមានប្អូនស្រីមិនមើតើឈ្មោះយ៉ាងតាវ៉ាន់អញ្ចឹងតែគ្រូសាហ្នឹងជួយចិត្តធ្វើបន់ដើម្បីមិនបានជួបរឿងមិនល្អនិយាយពីរឿងធ្វើល្អហើយជួបល្អហ្នឹងក៏មានច្រើនដែរឧទាហរណ៍ថាប្រឹងប្រែងតស៊ូរៀនសូត្រកើតមកអ្នកក្រហើយក៏ប្រឹងប្រែងទៅឡើងធ្វើអ្នកតូចអ្នកធំអីចឹងក៏មានដែរនិយាយជារឿងផ្ទាល់ខ្លួនខ្ញុំគាត់មកពីដើមហ្នឹងធ្វើស្រែទៅជាការលូកក្តាមលូកខ្យងនេះក្មេងហ្នឹងដូចតែគេដូចតែឯងប៉ុន្តែតការតស៊ូប្រឹងប្រែងទៅបានរៀនសូត្រអីចឹងប៉ុណ្ណឹងទៅដែរអញ្ចឹងអាចធ្វើល្អបានល្អហ្នឹងក៏វាមានច្រើនដែរគាត់ធ្វើល្អហើយស្រាប់តែជួបរឿងមិនសូវល្អហ្នឹងក៏មានដែរបនដូចថាយើងធ្លាប់ធ្វើមិនល្អពីដើមពីណាពីណីមកយើងមិនដឹងពីមុនមកយើងធ្លាប់ធ្វើអីណាហើយឥឡូវហ្នឹងដល់ពេលដែលអាបាបហ្នឹងវាឲ្យផលអាបនយើងធ្វើថ្មីនេះវាមិនបាត់ទៅណាទេវាឧបមាដូចថាយើងជាស្រូវមកមកអីយកទៅព្រោះក្នុងស្រែអញ្ចឹងវាមិនមែនយើងព្រោះថ្ងៃហ្នឹងឲ្យស្អែកទៅច្រូតបានណាវាត្រូវការស្រូវ3ខែ6ខែតាមសើស្រាសើធ្ងន់អញ្ចឹងហើយអញ្ចឹងបនដែលយើងធ្វើហ្នឹងវានៅតែបានហ្នឹងប៉ុន្តែអាជួបរឿងមិនល្អហើយនឹងមូម៉ៅក្តៅក្រហាយតុកស៊ីកហ្នឹងអាហ្នឹងបាបថែមមានន័យថាវាមានបាបចាស់វាមានបាបថ្មីអាបាបចាស់ហ្នឹងនាំឲ្យយើងជួបរឿងមិនល្អហើយអាបាបថ្មីណាអាមូម៉ៅក្តៅក្រហាយតុកស៊ីកពិបាកចិត្តណាបាបថ្មីធ្វើឲ្យកាន់តែដុនដាបទៀតជីវិតហ្នឹងអញ្ចឹងបើថាជួបរឿងមិនល្អធ្វើម៉េចទេឧទាហរណ៍ដូចមួយថ្ងៃ24ម៉ោងយើងមិនមែនធ្វើបន់រហូតយើងមិនមែនសบายចិត្តរហូតណាមួយថ្ងៃ24ម៉ោងពេលខ្លះខឹងមួម៉ៅពេលខ្លះដាក់បាតលោកអីចឹងបន្តិចបន្តួចចឹងទៅដល់ពេលបន់នោះបាបនោះវាមានពេលឲ្យផលម្ដងម្នាក់អញ្ចឹងយើងទៅខាត់ខាំងវាមិនបានអីឈ្មោះដាន់ណៃតសៅខ្ញុំកណាខំប្រឹងទប់អារម្មណ៍ដែរតែឆាប់ខឹងឆេវឆាវដែរហ្នឹងហើយយើងសំជាងហ្នឹងជានិស័យយើងពីកំណើតមកថាតាំងពីទូចមកអញ្ចឹងធ្លាប់ងើងក់ងាក់ងក់ធ្លាប់អាងតែយើងទូចជាងគេជាងទៅមុខកញ្ញេកញ្ញើអាហ្នឹងសំអាសំអាសំយូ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 ទៅខ្លាចជាទម្លាប់ខឹងឆេវឆាវនឹងប្រោយប្រងប្រៅព្រោះព្រះអញ្ចឹងតែសួរកែបានកែបានវាតល់ថាយើងចេះទទួលដឹងថានឹងខុសហើយអញ្ចឹងក៏ផាំងផែងអប់រំចិត្តរំលឹកដាស់តឿនសតិស្មារតីជាប្រចាំអញ្ចឹងទៅរឿងរ៉ាវក្នុងជីវិតនឹងមានរឿងដូចថាចិត្តនឹងល្អក៏ដឹងថាចិត្តល្អចិត្តអាក្រក់ចិត្តច្នែនចិត្តអីនឹងក៏ដឹងថាចិត្តនឹងអញ្ចឹងតាមដានប្រចាំស្មារតីហ្នឹងហើយបើឃើញថាចិត្តនឹងវាមួម៉ៅទេខឹងទេមកខឹងផ្លែតបានណាដេញវាចេញទៅវិញទៅនាំរឿងល្អល្អនាំរឿងស្ដាប់ធម៌ស្ដាប់អារឿងគឺថាអ្នកតស៊ូអ្នកប្រឹងប្រែងហ្នឹងយកមកទុកក្នុងចិត្តនៅក្បែរអ្នកណាដែលធ្វើចិត្តយើងត្រជាក់អញ្ចឹងទៅហ្នឹងហើយខ្ញុំគិតថាវាប្រហែលជាមិនបានដោះស្រាយច្រើននេះទេចូលរួមប៉ុណ្ណឹងចុះថ្ងៃហ្នឹងបងអរគុណច្រើន